បាទជំរាបសួរថ្ងៃនេះមកចូលរួមកម្មវិធីអនអង្គហួរអង្គហួរដែលអ្នកកាន់ព្រះពុទ្ធសាសនារបស់យើងថាមុននឹងចូលបួសគឺហៅថានីនីនីនេះមានដើមដំណើរការល្អងតាំងពីយូរលងមកហើយតាំងពីសម័យបុរាណម្ល៉េះហើយនេះជាទិដ្ឋភាពបនបំពោះកម្មវិធីបំពោះនេះនៅវត្តស្លាក្រៅខេត្តប៉ៃលិនហើយវីដេអូនេះគាត់ថាចង់បង្ហាញពីទិដ្ឋភាពខ្លះខ្លះមុននឹងចូលបួសជាសាមណេរមួយនេះបួសជាសាមណេរទេបួសសាមណេរបានន័យថាអ្នកដែលចូលបួសហ្នឹងអត់ទាន់មានអាយុដល់21ទេបានគេហៅបួសបានតែត្រឹមសាមណេរហើយនេះជាទិដ្ឋភាពឪពុកម្ដាយឬដែលភាសាលោកថាញោមប្រុសញោមស្រីដែលមកចូលរួមនឹងត្រេកអរចំពោះការបំពោះកុលបុត្រកុលបុត្រនៅខេត្តបៃលិនហើយមុននឹងបំពោះមុននឹងពោះនេះពីសម័យបុរាណអូនអូនក្ដីអ្នកដែលចង់ចូលមកពោះក្នុងព្រះពុទ្ធសាសនាយើងគឺតាល់តារៀនធម៌រៀនធម៌ច្រើនខែសម្រាប់តែបានបួសរៀនធម៌ដាំបំរើប្រសង់បំរើលោកគ្រូចៅអធិការដាំទឹកដៅទឹកបច្ចៈសម្រាប់មកចូលបួសយូរហើយថាត្រូវរៀនធម៌បួសឲ្យចេះទៀតបានបួសបានតែសម័យឥឡូវអាចជាអនុលោមខ្លះខ្លះអ្នកដែលចង់មកបួសហ្នឹងគឺស្រួលជាងមុនឆ្ងាយចូលជ្រួលជាងមុនឆ្ងាយចេះមិនបាច់ចេះស្ទាត់ទេបាទចេះវន្ទាព្រះវន្ទាគ្រូចេះខ្លះខ្លះអាចបួសបានដោយមានការណែនាំពីប្រសង់ដែលរៀបចំមកបួសឲ្យដោយសារបួសច្រើនអញ្ចឹងកាលណាតលកាលណាចាំតលចេះអស់ហ្នឹងគឺយូរហើយនេះជាទិដ្ឋភាពអ្នកដែលចូលមកបួសក្នុងព្រះពុទ្ធសាសនារបស់យើងហើយបន្ទាប់មកនេះគឺល្អមួយយ៉ាងទៀតគឺជាអ្នកបន្តវេនបន្តពីមួយចំនួនទៅមួយចំនួនព្រោះថាអ្នកដែលសັບទៅទៅឬទៅហើយអ្នកដែលមកថ្មីគឺសិក្សាបន្តទៀតតពីមួយចំនួនទៅមួយចំនួននេះមានទស្សនវិជ្ជាអុយគេហៅថាប្រសងដែរអុយនេះគឺអុយហត្ថបាចាំទទួលឲ្យសិលនេះឲ្យសិលនេះឲ្យឡើងជាសាមណេរលោកកំពុងចាំលោកគ្រូព្រះមេគុណដើម្បីបំពុះផ្ទាល់ផងដែរហើយនេះព្រះហៀនៅវត្តសាលាក្រៅចាស់អត់ទាន់ហើយទេនៅក្នុងគូគំនូនៅអត់ទាន់គ្រប់ទេនេះដល់គ្រប់ទេគំនូនៅច្រើនទាំងដែរចឹងក៏ថាសូមជម្រាបលាដោយសង្ខេបបែបផ្ទៃតាណាយបាយបាយ